កទៀន3បុណ្យចម្រើនដែលជួយប្តីបុណ្យបច្ច័យ4តាបុណ្យណាដែលមានលិអានិសង្ឃច្រើនហើយដែលជាមនុស្សប្រជាដល់កូនចៅទាំងអស់មិនអាចនិយាយថាបុណ្យណាសំខាន់ជាងបុណ្យណាបុណ្យណាសំខាន់ជាងបុណ្យណាពីព្រោះវាអាស្រ័យទៅលើចិត្តរបស់ញោមធម៌បំផុតព្រោះការយើងយកសំភារៈនិយមសំភារៈច្រើនយើងថាបានបំច្រើនប៉ុន្តែអាត្មាបានទេសនាជីហោហែហើយជួនកាលគ្រាន់តែធ្វើទៀនដោយបាយក្តាំងក៏បានបំទៅកើតជាទេវតាដែរពីព្រោះអីពីព្រោះចិត្តនឹងវាខ្លាំងរបស់នឹងវាមានតម្លៃណាស់ស្មើនឹងអាយុជីវិតរបស់យើងវាថ្លៃណាស់ហើយទោះបីជាថ្លៃយ៉ាងណាស្មើនឹងអាយុជីវិតរបស់យើងយ៉ាងណាយើងស្រឡាញ់យ៉ាងណាយើងយករបស់នឹងទៅធ្វើទៀនចំពោះបុគ្គលដែលគួរធ្វើទៀនចំពោះបុគ្គលដែលមានសិលដូចជាព្រះពុទ្ធព្រះតាវៈពុទ្ធនិងព្រះអរហន្តផ្សេងៗនឹងបានបន់ច្រើនណាយមកហើយបន់ទាំងអស់ហ្នឹងវាសុទ្ធតែកើតឡើងអំពីធម៌កតញ្ញូកើតឡើងអំពីធម៌កតញ្ញូកើតឡើងអំពីធម៌ខន្តីកើតឡើងអំពីធម៌សច្ចៈធម៌ទាំង3ហ្នឹងបើអត់មានធម៌ទាំង3ហ្នឹងទេបន់ហ្នឹងអត់កើតឡើងទេបន់អីក៏ដោយដើម្បីឲ្យឪពុកម្ដាយហើយនឹងកូនចៅរស់នៅជាមួយគ្នាសុខដុមរមនាហើយយល់សុខយល់ទុក្ខគ្នាគេហៅថារួមសុខរួមទុក្ខតើតែកូនចៅនឹងមានធัวកតញ្ញូនឹងបើមានធัวកតញ្ញូនឹងចាញោមបើឲ្យធัวកតញ្ញូនឹងมันមានតែក្នុងពិធីបុណ្យនឹងទេណាពិធីបុណ្យយ៉ាពេលមួយថ្ងៃពីរថ្ងៃ12ម៉ោង34ម៉ោងចឹងទៅឧទាហរណ៍ប៉ុន្តែរស់នៅជាមួយគ្នានោះរាល់ថ្ងៃតាំងពីនៅក្នុងពោះរហូតដល់ប្រសូតមករួចហើយមានគ្រួសារមានកូនមានចៅនៅតែរស់នៅជាមួយគ្នាទោះបីជានៅឆ្ងាយយ៉ាងណាក៏ដោយនៅតែគិតដល់គ្នាអញ្ចឹងយល់អញ្ចឹងបានជាយើងរស់នៅជាមួយគ្នាបានសុខដុមរមនាតរតែយើងនឹងមានផលកតញ្ញូគឺដឹងគុណគ្នាអូម្ដាយអញណាស្រឡាញ់អញណាស់ខំប្រឹងចិញ្ចឹមថែរក្សាការពារយកអាយុជីវិតរបស់គាត់មកបដូរដើម្បីឲ្យអញរស់បានប៉ុណ្ណឹងកូននឹងគិតអញ្ចឹងឃើញអញ្ចឹងហើយគឺខំប្រឹងស្រឡាញ់យើងវិញខំប្រឹងស្រឡាញ់យើងវិញខំប្រឹងជួយអ្វីដែលវាអាចជួយទៅបានខាងផ្លូវចិត្តខាងផ្លូវវិជាដូចជាពាក្យសម្ដីនិយាយផ្អែមអ្នកម្ដាយលោកឪពុកធ្វើឲ្យជីវិតរបស់យើងរស់នៅជាមួយគ្នានឹងសុខដុមរមនាអត់មានផលរមាស់អីទេទោះបីជាម្ដាយឪពុកនឹងខឹងក៏កូននឹងយល់អូពុកម្ដាយអញហេតុអីបាននិយាយខឹងអញយល់មិនខឹងតបពុកម្ដាយវិញទេណាទោះបីជាកូនចៅនឹងខឹងក៏ពុកម្ដាយយល់អូហេតុអីបានជាកូនចៅអញខឹងអញមិនមែនខឹងតបវិញទេគឺថាកំប្រឹងរហេតុរផលធ្វើយ៉ាងណាឲ្យយល់គ្នារួមសុខរួមទុក្ខទាំងអស់គ្នាណាញោមនឹងមិនបានសុខកដុំរមនាមួយជីវិតរបស់យើងណាញោមក
ឯរឿងបនមានបនតូចបនធំហ្នឹងយល់បនតូចបើតាមទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងគឺអត់មានបនតូចផងមានតែបនហ្នឹងយល់មានតែបនធ្វើម៉េចសន្តានังបុណាតិសធេតិតិបញ្ញាំងមានន័យថាពេលណាសន្តានចិត្តរបស់យើងហ្នឹងស្អាតជ្រះថ្លាស្រឡះអំពីលោភៈទោសៈមោហៈបនកើតមានណាញោមតោទោសៈយើងអត់មាននៅក្នុងចិត្តលោភៈយើងអត់មាននៅក្នុងចិត្តមោហៈយើងអត់មានក្នុងចិត្តអញ្ចឹងសន្តានចិត្តរបស់យើងថ្លាថ្លាដូចជាទឹកអត់មានកកមើលទៅឃើញបាតកែវណាញោមថ្លាអញ្ចឹងហើយពីណាចិត្តរបស់យើងថ្លាវាកើតបនណាមូលហេតុដែលកើតបននោះទី1ភាសាតោចិត្តនឹងវាជ្រះថ្លាដូចស្មាថាមិញណាចិត្តនឹងវាជ្រះថ្លាវាអត់មានលោភៈទោសៈមោហៈហ្នឹងគឺការបន់ភាសាតោណាយងហើយទី2សង្វេគោសង្វេគោហ្នឹងគឺថាពេលដែលយងឃើញអីមួយយងកើតទឹកអីសង្វេគឧទាហរណ៍ថាឃើញខ្លួនឯងចាស់ហើយយងកាលពីមុនស្មីស្អាតមានកម្លាំងគឺហាធ្វើអីក៏បានដល់ពេលឥឡូវនឹងចាស់ធ្វើអីមិនបានដោយចិត្តចឹងទៅកាសេចក្តីសង្វេគណាញោមកាសេចក្តីសង្វេគគិតថាអោបើអញ្ចឹងតើយើងត្រូវធ្វើស្អីដើម្បីជាទីពឹងរបស់ខ្លួនយើងយើងត្រូវធ្វើបន់ណាញោមធ្វើទានសាសោធាវនីយោមានចិត្តសង្វេគខ្លួនឯងភាសាគឺខ្លួនឯងប្រែប្រួលអនិច្ចំណាញោមទុក្ខអនត្តានឹងហៅថាសង្វេគសង្វេគោទី3គឺថាទេសចរតាទេសចរតាហ្នឹងគឺញោមមានវាទាំង3ហ្នឹងបរិសុទ្ធល្អវាទាំង3ហ្នឹងគឺសំដៅយកវាចិត្តមនោវាវចៃវាគឺទេវចាទេមាត់ហ្នឹងហើយហ្នឹងកាយវាគឺវាកាយរបស់យើងអញ្ចឹងកាលណាបើញោមមានវាចិត្តស្អាតមានព្រះកាយស្អាតមានព្រះវិជាស្អាតគឺញោមកើតបនណាញោមព្រះចិត្តស្អាតយ៉ាងម៉េចព្រះចិត្តស្អាតវាចាក់នៅអកុសលកម្មបាត់3ណាញោមខ្ញុំចាំណាអកុសលកម្មបាត់3ទី1អភិជាណាញោមអភិជាគឺថាចង់បានរបស់គេចិត្តនឹងអត់ចង់បានរបស់គេទេចឹងញោមនឹងធ្វើចិត្តរបស់ញោមស្អាតហ៎អទី2ជាបាទូមិនមានគំនុំគំគួនជាមួយអ្នកដតីធ្វើចិត្តរបស់ញោមស្អាតហ៎ទី3សមាទិដ្ឋិគឺថាយល់ត្រូវញោមយល់តាមផ្លូវអរិយសច្ចៈយល់តាមផ្លូវកម្មផលជាពុទ្ធជាវធជាប្រសងយោពុទ្ធយោវធយោប្រសងជាទីតឹងអញ្ចឹងញោមអញ្ចឹងសរុបសេចក្តីមកឈ្មោះបនផ្សេងផ្សេងមែនណាញោមឈ្មោះបនផ្សេងផ្សេងគ្នារបៀបធ្វើបនផ្សេងផ្សេងគ្នាសម្ភារៈផ្សេងផ្សេងគ្នាបុគ្គលផ្សេងផ្សេងគ្នាប្រតិកកផ្សេងផ្សេងគ្នាមែនក៏ប៉ុន្តែធំបំផុតនៅលើចិត្តរបស់ញោមណាញោមធម្មផលនៅលើចិត្តរបស់ញោមដូច្នេះហើយពេលដែលញោមធ្វើបន់នៃកដោយត្រូវធ្វើចិត្តរបស់ញោមនឹងឲ្យវាជ្រះឲ្យវាថ្លាឲ្យមមឲ្យមិតកុំគិតថាព
េលហ្នឹងសុបាយផុតពីបនទៅអត់សុបាយបនធ្វើបននៅពេលហ្នឹងយកទីអាទិញផ្សេងផ្សេងមកធ្វើបនដល់ពេលក្រោយពីបនទៅខាងលោកជាលោកជាអាចារ្យខាងវត្តអវត្តអញ្ចឹងណាញោមហ្នឹងมันបានបនច្រើនទេมันបានបនច្រើនបនអីក៏ដល់ញោមបនអីក៏ដល់มันបានបនច្រើនទេហើយมันបានសុខនៅក្នុងគ្រួសារទៀតឧទាហរណ៍ថាញោមខាងលោកណាមួយខាងអាចារ្យណាមួយពេលត្រឡប់ទៅផ្ទះវិញប្រាប់កូនអស់កូនអាលោកហ្នឹងវាអញ្ចឹងចេះហូអាចារ្យហ្នឹងវាអញ្ចឹងចេះឃើញបានសុខអបណាជាមួយគ្រួសារកូនហ្នឹងក៏ខឹងម្ដាយក៏ខឹងចៅក៏ខឹងអើបានសុខមកពីណាសុខហ្នឹងហើយគេហៅថាបនអត់សុខហ្នឹងហើយគេហៅថាអត់បនណាញោមខ្ញុំកណាចង់ចូលប៉ុណ្ណេះបងបច្ច័យមួយបានសេចក្តីថាកូនចៅពីអ្នកធ្វើអញ្ចឹងមែនទេកូនចៅអ្នកធ្វើឲ្យម្ដាយទៅឲ្យទៅពុកអូរកបើអបប្រមាថាបងនេះគឺខ្ញុំកណាបានគិតមកពីយូរណាស់ហើយចង់ធ្វើពីណាស់ហើយខ្ញុំកណាទិញត្រៃហើយហើយខ្ញុំកណាមានចាំស្លាប់បក់មានប្រដាប់អីអីខ្លះហើយដល់ពេលខ្ញុំកណាពីព្រោះមួយកូនគេថាម៉ែបើថាបនបច្ច័យ4គឺជាបនដែលកូនចៅគេធ្វើជូនដល់ម៉ែចុះបើម៉ែមានគំនិតគិតគូរចាត់ចែងហើយហើយអាហ្នឹងហៅថាបនបច្ច័យ4ដែរកូននឹងយល់ខុសញោមនឹងយល់ត្រូវជាទំនៀមទម្លាប់កូនចៅធ្វើជូនឪពុកម្ដាយយាយតាអ្នកមានគុណណាមែនហើយណាញោមជាទំនៀមទម្លាប់យើងឃើញអញ្ចឹងហើយរហូតដល់យើងយល់ខុសថាបនបច្ច័យ4ហ្នឹងបានតែកូនចៅធ្វើចំពោះឪពុកម្ដាយរីឯឪពុកម្ដាយធ្វើខ្លួនឯងខុសគេថាមិនខុសទេគេថាឧបមាថាបនបច្ច័យ4គឺជាបនតែកូនចៅធ្វើជូនឪពុកម្ដាយចុះបើម៉ែមានកំណត់ថាចង់ធ្វើម៉ែរកប្រដាប់ប្រដាអីហើយអស់ហើយហើយនឹងគេឲ្យហៅថាបនអីបនបច្ច័យ4ឬមួយក៏មានអីផ្សេងទៀតដើម្បីថាចំពោះបនហ្នឹងញោមដែលគាត់យល់អញ្ចឹងហើយបានថាខុសហ្នឹងណាណាដែលគាត់យល់ថាញោមទិញស្អីស្អីប្រងព្រៀមស្អីស្អីធ្វើខ្លួនឯងហើយកូនបានប្រងព្រៀមបានធ្វើហ្នឹងមិនហៅបច្ច័យ4ទេកន្លែងហ្នឹងដែលថាខុសហ្នឹងខុសហ្នឹងមិនចំពោះញោមឲ្យស្វាមើលទៅច្រើនអ្នកណាដែលថាបន់បច្ច័យ4ហ្នឹងត្រូវកូនចៅធ្វើជូនមិនមែនឪពុកម្ដាយធ្វើខ្លួនឯងធ្វើខ្លួនឯងបានទេចឹងណាញោមក៏ច្រើនអាចារ្យគ្នាក៏យល់ចឹងដូចគេជជែកគ្នាសួរគ្នាឡើងរាប់ម៉ោងហើយពេលនេះគេកាត់ថាអញ្ចឹងម៉ែទៅវត្តម៉ែសួរលោកប្អូនទៅឲ្យច្បាស់លាស់មើលតើបន់បច្ច័យ4បើថាកូនចៅត្រូវនឹងធ្វើឲ្យម៉ែចុះមើលម៉ែធ្វើរៀបចំអីទុកដាក់ហើយទាំងអស់ហើយអញ្ចឹងបានសេចក្តីថាបន់បច្ច័យ4ដែរបងញោមអញ្ចឹងយើងត្រូវយល់អំពីបនបច្ច័យ4ហេតុអីបានតែយើងឲ្យឈ្មោះហៅថាបនបច្ច័យ4ទី2យើងត្រូវយល់ថាបនមិនដូចថាថាបននោះចឹងណាញោមអញ្ចឹងបនបច្ច័យ4ហ្នឹងជាឈ្មោះដែលគេដាក់ទៅតាមបច្ច័យដែលយកមកធ្វើបនបច្ច័យដែលញោមយកមកធ្វើបនហ្នឹងមាន4ត្រូវហើយទី1ចៃប្រាប់បច្ច័យទី2បណ្ណបាតបច្ច័យទី3សេនាសនៈបច្ច័យទី4លានភិជ្ជបច្ច័យអញ្ចឹងញោមយកបច្ច័យទាំង4ហ្នឹងមកធ្វើបុណ្យហៅថាបច្ច័យ4ចា៎ញោមជាទំនៀមទម្លាប់បច្ច័យ4ហ្នឹងគឺមានបច្ច័យទាំង4ហ្នឹងច្រើនណាស់ណាញោមទំនៀមទម្លាប់ខ្មែរយើងណា
គេថាមានមងមានភួយមានខ្នើយរហូតដល់ក្រែហើយញោមនាំគ្នាសែងជុំវិញព្រះវិហារមិនទាំងធប់ហ៎ឯងឪពុកសែងម្ដាយចឹងញោមប៉ុណ្្នឹងជាទំនៀមទម្លាប់ហើយទំនៀមទម្លាប់មួយទៀតគឺកូនធ្វើឲ្យឪពុកម្ដាយធ្វើឲ្យឪពុកម្ដាយទំនៀមទម្លាប់ប៉ុន្តែគួរថាទំនៀមទម្លាប់ហ្នឹងខុសទេវាអត់ខុសទេប៉ុន្តែមនុស្សយល់ខុសមនុស្សយល់ខុសត្រង់ថាតើតែកូននឹងធ្វើជូនឪពុកម្ដាយបានត្រូវឪពុកម្ដាយធ្វើខ្លួនឯងមិនត្រូវទេខុសនឹងយល់ខុសចឹងណាដូច្នេះយើងត្រូវយល់អំពីបុណ្យមិញបច្ច័យ4យើងយល់ហើយឥឡូវយើងយល់អំពីបុណ្យទៀតបុណ្យរួមស្រីក្តីមកនរណាធ្វើនៅក្នុងបានណាធ្វើល្អបានអនរណាធ្វើអាក្រក់បានអាក្រក់នរណាធ្វើបុណ្យបានបុណ្យនរណាធ្វើបាបបានបាបដូច្នេះបើឪពុកម្ដាយធ្វើបានឪពុកម្ដាយបើកូនធ្វើបានកូនណាញោមរីឲ្យកូនធ្វើរួចហើយលើកជូនឪពុកម្ដាយឪពុកម្ដាយនឹងបានថែមទៀតណាញោមឧទាហរណ៍ដូចញោមធ្វើខ្លួនឯងថាតើមានពីណាមកខ្ញុំធ្វើបន់ហើយជូនបន់ផងញោមអនុមោទនាយកញោមបានថែមទៀតអញ្ចឹងញោមគិតមើលហេតុអីក៏ធ្វើខ្លួនឯងមិនបានខុសអីខ្ញុំចំណាយជាជ័យសម្រាប់កូនពីថាបុណ្យបច្ច័យ4ជាកូនសម្រាប់កូនចៅធ្វើឲ្យហើយខ្ញុំកណាថាខ្ញុំកណាមានចាក់ចាំធ្វើតាំងពីឆ្នាំមុនមកបន្តែកូនត្រូវការមកខ្ញុំកណាហើយនឹងបន្តែកមុននេះខ្ញុំកណាក៏មានចិត្តចង់ដល់ខ្លួនឯងជាយូរមកហើយខ្ញុំកណាពិភាក្សាចាំតិចតតិចតហើយកូនគេថាអញ្ចឹងម៉ែសួរលោកអូនមើលមើលតើហៅថាអីថាកូនក៏ធ្វើផងហើយម៉ែក៏មានចិត្តចង់ធ្វើផងហើយខ្ញុំថាអើអញ្ចឹងបើសិនណាមិនឲ្យខ្ញុំមានចិត្តចង់ធ្វើចាំមិនបាត់ថាខ្ញុំធ្វើទេខ្ញុំថាឲ្យកូនចាស់វិញមានចិត្តចង់ធ្វើឲ្យម្ដាយចុះគេថាធ្វើអញ្ចឹងដូចជាអកុសលវិញហើយពីព្រោះចិត្តរបស់ខ្ញុំខ្ញុំចង់ធ្វើហើយហើយជាកូនចាស់ធ្វើរំលោះហើយខ្ញុំក៏ចង់ធ្វើកូនចាស់គេក៏ចង់ធ្វើឲ្យខ្ញុំដែរចាំបានសេចក្តីថាអមនៅតែបងបច្ច័យខ្លួនតដែរនេះមិនមានអីផ្សេងទៀតទេបាទមិនមានអីផ្សេងទៀតចង់បញ្ជាក់ថាបើញោមធ្វើខ្លួនឯងបានចំណែកញោមកូនដែលរួមជាមួយញោមធ្វើជូនញោមគឺញោមបានបន្ថែមទៀតឥឡូវយើងគិតឲ្យវិជ្ជាលក្ខឲ្យមានហេតុផលច្បាស់លាស់យើងសួរខ្លួនយើងយើងសួរខ្លួនយើងថាយើងធ្វើខ្លួនឯងហេតុអីក៏បានសូមជាម្ដាយយើងប្រុងប្រៀបរៀបចង់ធ្វើបន់ទិញសម្ភារៈបរិខាផ្សេងៗមកធ្វើបន់ណាញោមណាជ្រះថ្លាណាខំប្រឹងចំណាយពេលវេលាលុយកាក់គ្រប់បែបយ៉ាងទាំងអស់ដើម្បីធ្វើបន់ហេតុអីក៏បានណាណាថាមឲ្យបានបើធ្វើខ្លួនឯងសោះឧទាហរណ៍ថាបើញោមតាមបាយញោមបានបាយទូទានធ្វើស្រែញោមបានត្រូវធ្វើចំការបានផលដំណាំរកស៊ីបានចំណេញអញ្ចឹងយោធ្វើការស្អីស្អីបានផលមកតែចុះហេតុអីក៏ធ្វើបន់ខ្លួនឯងហើយមិនបានពីណាថាមកឲ្យបានយើងគិតមើលហេតុផលដូច្នេះទ្រឹស្ដីនៃពុទ្ធសាសនាគឺថាបើយើងធ្វើបានយើងណាអ្នកដែលមិនធ្វើអត់បានទេតើតែយើងអ្នកធ្វើហ្នឹងយកទៅចែកយើងធ្វើរួចហើយយកទៅចែកដល់បងខ្ញុំធ្វើរួចហើយខ្ញុំចែកបងអ្នកនោះសូមអនុមោទនាត្រៃអរបានអ្នកមិនធ្វើនឹងបានឃើញទេដូច្នេះបងបច្ច័យ4យើងឲ្យឈ្មោះ
ពីព្រោះយកបច្ច័យ4មកធ្វើបុណ្យបុណ្យបច្ច័យ4ហ្នឹងកូនចៅធ្វើជូនឪពុកម្ដាយក៏បានឪពុកម្ដាយធ្វើខ្លួនឯងក៏បានឪពុកម្ដាយហើយនឹងកូនចៅធ្វើជាមួយគ្នាក៏បានដែរអត់មានខុសអីរួមតែក្តីមកអ្នកណាធ្វើនឹងនងបានបុណ្យធ្វើហើយចែកគ្នារួមអនុមោទនាបានបុណ្យបានកកចេះតែថែមទៀតទៅនឹងហើយដែលយើងនឹងធ្វើអំពើល្អពី1ដល់2ពី2ដល់3 3ដល់4យើងបូកចូលគ្នារហូតយើងបូកចូលគ្នារហូតបុណ្យវាកាន់តែចម្រើនប៉ុន្តែបើយើងគិតថាអូម្ដេចក៏ម្ដាយធ្វើកូននឹងត្រូវធ្វើឥឡូវទោះបីយើងម្ដាយសេចក្ដីសំភារៈក៏ដោយកុំនិយាយថាម្ដាយធ្វើនិយាយថាកូនធ្វើទៅវាបាត់ការពិតបាត់ហ្នឹងវាអត់មានការពិតទេវានិយាយអស់ហើយតែទីណាយមានចិត្តចង់យូរតាមមហាហើយនឹងផ្ដើមធ្វើព្រោះថាកូនទាំងអស់គ្នាចូលចង់ធ្វើឲ្យម្ដាយទៀតក៏ធ្វើមកវារត់តតែបានបុណ្យនឹងតទៅហ្នឹងហើយហ្នឹងទី1វាបាត់ការពិតទី2ណាចិត្តរបស់យើងអត់មានបាត់ទេណានៅនោះអញយោអូចិត្តអត់មកទេនឹងទៅចាំយើងខំរៀបចំរាប់ខែរាប់ថ្ងៃទៅរាប់ឆ្នាំហើយដល់ពេលឥឡូវថាកុំឲ្យនឹកឃើញកុំឲ្យនិយាយណែតាមឲ្យនឹកឃើញឲ្យនិយាយនឹងកាន់តែនឹកឃើញទៀតហ្នឹងព្រោះដូច្នេះកុំលះបង់ការពិតហើយកុំធ្វើអ្វីតែវាមិនកើតតែវាមិនចាញ់ធ្វើមិនកើតណាកុំចង់ធ្វើអ្វីដែលមិនកើតហើយវាខុសហ្នឹងការពិតសច្ចធម៌ហ្នឹងទៅជាມັນល្អបាទវាអត់ល្អចិត្តតែចង់ហើយហើយដល់ពេលទៅជាអញ្ចឹងប៉ុន្តែខ្ញុំថាអញ្ចឹងបំបត្តិថាម៉ែធ្វើអីថាកូនទាំងអស់គ្នាធ្វើទៅហើយគេក៏ឆ្លើយមកវិញថាម៉ែខុសហើយរឿងហ្នឹងម៉ែចង់ណាស់ណាអញ្ចឹងសួរដូចបងអូនមើលគេសម្ដែងរកគេណាគេសួរបងអូនមើលបងអីក៏ដោយរួមចូលគ្នាណាធ្វើនឹងបានព្រោះថាយើងមិនរួមទេយើងមិនរួមទាំងកាយទាំងចិត្តទាំងវិចារមកយើងមិនរួមធ្វើទេអានឹងវាអត់បានទេណាញោមជួមកហើយបន្តែចិត្តមិនល្អក៏អត់បានដែរដូចអូអញ្ចឹងបានថាវាអាស្រ័យទៅលើចិត្តណាញោមចេតនាហាងភិក្ខវេបញ្ញាណាចេតនាហាងភិក្ខវេបញ្ញាគឺទាមិញោមមានន័យថាបន់នឹងវាកើតចេញពីចេតនារបស់ញោមបំណងរបស់ញោមចិត្តរបស់ញោមញោមបន់វាកើតឡើងអញ្ចឹងមិនកើតឡើងនៅលើសំភារៈនឹងទេណាញោមសំភារៈទៅបីមានកដោប៉ុន្តែបងមិនជឿចង់ធ្វើទៅបីជាញោមប្រកបឲ្យធ្វើក៏វាអត់បានដែរឧទាហរណ៍ថាអោះកូនចៅអត់ជឿអីសោះណាអត់ជាខ្លានឹងលោកអត់ជាខ្លានឹងពុទ្ធសាសនាពុទ្ធធម៌របស់ហ្នឹងប៉ុន្តែញោមចង់ឲ្យកូនជាខ្លាខំប្រឹងទិញសំភារៈ1000ដុល្លារ10000ដុល្លារយកទៅឲ្យវាកូនណាយកសំភារៈហ្នឹងទៅធ្វើបន់កូននឹងវាយកទៅធ្វើបន់មែនណាយកទៅប្រគេនលោកធ្វើបន់នេះធ្វើបន់នោះមែនប៉ុន្តែវាអត់ជឿសោះយកប៉ុន្តែវាធ្វើហ្នឹងខ្លាចញោមខឹងមានរឿងមានរ៉ាក្នុងគ្រួសារអញ្ចឹងគេធ្វើតាមបដាយបដោយទៅបើអត់មានចេតនាធ្វើអញ្ចឹងទោះបីមានសំភារៈប្រហែលក៏ដោយអត់បានទាំងអស់ទេអត់បានទេប៉ុន្តែញោមអ្នកបានប៉ុន្តែវាអ្នកធ្វើអត់បានទេខ្ញុំទៅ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 បងណាបងណាទេហើយតែមានចិត្តចង់នៅបានបងដូចគ្នាបងគឺនៅចិត្តបើចិត្តយើងចង់បានចិត្តយើងចង់ធ្វើវាបានហើយបើចិត្តយើងមិនចង់ធ្វើទោះតែយើងខំយ៉ាងណាក៏មិនបានដែរដែលសំខាន់នោះគាត់ចង់យល់ថាបណ្ឌិតចៃបួរនឹងឃើញតែកូនចៅធ្វើជូនពុកម្ដាយឃើញតែអញ្ចឹងមែនហើយប៉ុន្តែមិនមានន័យថាពុកម្ដាយនឹងធ្វើជាមួយកូននឹងខុសទេគឺថាបន់នឹងណាធ្វើនឹងបានណាញោមចាំអរគុណខ្ញុំចាប់គាត់ទៅថាបន់នឹង
វាគ្មានមូលណាល្អជាងមូលណាទេវាស៊ីសងនៅក្នុងចិត្តរបស់យើងនេះចិត្តយើងណាអើយល្អយើងពេញចិត្តយើងសប្បាយចិត្តនឹងគោយើងពេញចិត្តនឹងពុទ្ធសាសនាហើយយើងបានហើយដូចចិត្តរបស់យើងវាមានតែបងហើយបាទតែណាវាយើងមានចិត្តចង់ធ្វើហើយឲ្យគេជួយឲ្យធ្វើក៏វាមិនបានដែរនៅខាងក៏ចង់ដឹងគឺថាយើងធ្វើទាំងអស់គ្នាបានទាំងអស់គ្នាអត់មានខុសអីទេក៏ហើយអ្នកណាធ្វើនឹងបានអ្នកណាអត់ធ្វើនឹងអត់បានយើងធ្វើទាំងអស់គ្នាយើងធ្វើទាំងអស់គ្នាអ្នកណាធ្វើបានតាមអង្គអត់ចាំណាណាគេចាំអំបងប្រសាមខ្ញុំមួយនោះគេថាម៉ែអំមិនយ៉ាខ្ញុំឃើញគេធ្វើបន់គេធ្វើតែមួយថ្ងៃតាំងពីព្រឹកដល់ល្ងាចចុះម៉ែមិនចាំបាច់ឲ្យសោកព្រោះពីល្ងាចខែព្រឹកលឹងឡើងបានទៅទៀតខ្ញុំថាពីខ្លួនគេគេនៅណោះលោកមនីសតាគាត់បងខ្លាយខ្ញុំគេឃើញអញ្ចឹងខ្ញុំថាគេធ្វើផ្សេងខ្ញុំធ្វើសឹងខុសគ្នាដល់នេះស៊ីសងនៃចិត្តរបស់គេទេគេចង់ធ្វើមិនធ្វើអញ្ចឹងហើយក៏ប៉ុន្តែធ្វើតែក្នុងមួយថ្ងៃហ្នឹងមិនដូចតែគេដាក់ទៅអោដូចថាអូនេះតិចតិចរត់ចុះរត់ឡើងវាស្គួលទេព្រោះយើងធ្វើពីល្ងាចអាហើយយើងសោតមុនមកហើយយើងបើថាលោកទេលោកទេអីហើយទាំងអស់គ្នាទៅព្រឹកព្រលឹមដើមយើងមិនបាច់ទៅញាក់ពេកទេគ្រាន់តែពិភពរៀបចំខ្លួនទៅហើយរយលោកខាងទៅហើយលោកដាក់បាតនេះខាងអីទៅវាអីទៅវាចប់ហើយណា